បាទសូមគោរពស្វាគមន៍បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតសម្រាប់បងប្អូនដែលមានបញ្ហាខ្សោយផ្លូវភេទបងប្អូនដែលមានបញ្ហាខ្សោយកលៀនខ្សោយអាប្អូនតូចឬមួយក៏បងប្អូនស្រីដែលគាត់មានបញ្ហារូបដំណេកឲ្យគាត់ខ្សោះខ្សោយអញ្ចឹងណាប្រើបានទាំងបុរសនិងស្ត្រីបាទរូបមន្តមួយនេះគឺសុទ្ធសឹងតែជារបស់ដែលយើងស្គាល់ហើយប្រើរាល់ថ្ងៃបាទវាជារបស់ធម្មជាតិសុទ្ធសាធដែលយើងយកមកធ្វើខ្លួនឯងបាទវាមិនមែនជាប្រភេទ energy drink យើងដាក់ទៅឡើងហើយចុះមកវិញវាញ័រដៃញ័រជើងនោះទេអានេះបើណាយើងប្រើកាន់តែយើងខ្លាំងទៅធ្វើឲ្យយើងនឹងមានកម្លាំងកំហែងនិយាយថាគឺល្អមែនទែនសម្រាប់សុខភាពបងប្អូនដែលមានបញ្ហាខ្សោយផ្លូវភេទឬមួយក៏ខ្សោយកម្លាំងគាត់ធ្វើការទៅហេវហត់អីចឹងណាបងប្អូនឲ្យសាកល្បងជាមួយនឹងរូបមន្តមួយនេះបានអូខេឥឡូវកុំឲ្យខាត់ពេលយូរមុននឹងចូលទៅមើលវីដេអូកុំភ្លេចចូលចុច Subscribe Channel ខ្ញុំម្នាក់មួយដើម្បីទទួលបាននូវរូបមន្តឱសថបុរាណខ្មែរនិងរូបមន្តជំនួយផ្លូវភេទជាច្រើនទៀតតោះឥឡូវយើងទៅមើលពីរូបមន្តទាំងអស់គ្នាតើមានអីខ្លះហើយនឹងពីរបៀបនៃការធ្វើទាំងអស់គ្នាបាទចឹងរូបមន្តមានក្រូចឆ្មាចេកប៉មខ្ញីហើយនឹងទឹកឃ្មុំបាទមានតែ5មុខនឹងទេឥឡូវយើងទៅមើលពីរបៀបនៃការលាយបញ្ចូលរូបមន្តទាំងអស់គ្នាបាទយើងរុះប៉មនឹងគឺយើងរុះវាជាចំណិតតូចមកបាទបន្ទាប់ពីយើងរុះប៉មហើយគឺយើងរុះខ្ញីចូលវិញម្ដងបាទប៉មយើងដាក់មួយចំណិតឬក៏មួយចំហៀងប៉មក៏បានដែរយើងដាក់នេះជាវីដេអូទីហោអញ្ចឹងខ្ញុំដាក់តិចឲ្យបងប្អូនមើលទៀតណានេះបន្ទាប់មកយើងរុះខ្ញីប៉ុណ្្នឹងមកបាទរុះខ្ញីឲ្យម៉ត់ល្អដូចប៉មអញ្ចឹងមកបាទបន្ទាប់ពីយើងរុះប៉មហើយគឺយើងចិតចេកចូលបាទចេកហ្នឹងយើងចង់ចិតអញ្ចឹងក៏បានយើងធ្វើឲ្យវាម៉ត់តិចក៏បានដែរភាសាចេកយើងពិបាករុះវាទន់អញ្ចឹងគឺយើងចិតទៅយើងមិនបាច់រុះដូចប៉មទេហើយបន្តមកទៀតគឺបងប្អូនដាក់ក្រូចឆ្មាមួយចំណិតទៅបាទដាក់ក្រូចឆ្មាចូលមួយចំណិតទៅអូខេវាឲ្យវាមានជាតិជូរទៀតក្រូចឆ្មាហ្នឹងវីតាមីន C ហើយចុងក្រោយបងប្អូនអាចដាក់ទឹកឃ្មុំចូលណាទឹកឃ្មុំហ្នឹងបងប្អូនដាក់មួយស្លាបព្រាឬក៏2ស្លាបព្រាបាយតាមចំណង់ចំណូលចិត្តគឺបងប្អូនអាចដាក់បានអត់បញ្ហាអីទេបាទបន្ទាប់មកគឺយើងច្បល់ចូលគ្នាឲ្យសព្វចឹងមកគឺបងប្អូនអាចពិសាបានហើយបើពិសាជារៀងរាល់ថ្ងៃមុនពេលវាយឡើងហ្នឹងរយៈពេលកន្លះម៉ោងទៅ1ម៉ោងទៅធ្វើបងប្អូននឹងមានកម្លាំងកំហែងមែនទែនរូបមន្តមួយនេះគឺយើងផ្សំឡើងបាទតាមបែបធម្មជាតិសុទ្ធសាធតែម្ដងបាទអញ្ចឹងគឺរូបមន្តមានតែប្រមាណមុខនេះទេសិតតែជារបស់ធម្មជាតិងាយរកបាទសុទ្ធសឹងតែនៅស្រុកខ្មែរយើងកន្លែងណាក៏មានដែរបាទព្រោះទឹកឃ្មុំយើងពិបាករកបន្តិចក៏យើងអាចទិញគេបានអូខេអញ្ចឹងគឺវីដេអូខ្ញុំមានតែប៉ុណ្ណេះទេរាល់ចម្ងល់ផ្សេងបងប្អូនអាច comment សាកសួរបន្ថែមទៀតបានបាទហើយបងប្អូនប្រើទៅណាមុនពេលយើង3-4 ថ្ងៃដំបូងជាងកាលវាអាចនៅធម្មតាដោយសារតែរាងកាយរបស់យើងវាខ្សោយកាលណាយើងដាក់ទៅវាកំពុងតែជួសជុលដល់ពេលវាជួសជុលបានកាន់តែប្រសើរឡើងអាបងប្អូនតូចយើងនឹងរឹងមាំជាក់ជាពំខានបាទប្រើពីមួយអាទិត្យទៅកន្លះខែទៅនឹងដឹងលទ្ធផលវាដូចជាប្រភេទថ្នាំគីមីទេថ្នាំគីមីដាក់ឡើងបឹបចុះមកវិញគឺខ្សោយអស់កម្លាំងលហិបាទប៉ុន្តែអានេះយើងដាក់ទៅបឹបហើយតែវាឡើងហើយគឺវាឡើងហើយបាទយើងព្យាយាមហូបរហូតទៅដូចយើងហូបបន្លែផ្លែឈើអីទៅវាជំនួយសុខភាពយើងទេបាទវាមិនមែនជាប្រភេទ energy ដាក់ទៅឡើងបឹបដល់ឲ្យចុះមកវិញគឺហេវហត់ខ្សោះខ្សោយមិនមែនបែបហ្នឹងទេអូខេឥឡូវយើងចាំជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណសូមជម្រាបលា